បាទសួស្តីពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះដើរលេងអូដើរលេងយូរបងប្អូនបាទតែតែបានបញ្ចូលសលេងឲ្យកាត់បញ្ចូលហ្នឹងណាអឺឡើងបូកូបងប្អូនភ្នំបូកូបាទកញ្ជាក់សួរបងប្អូនអើយឡើងទៅចាក់ដូចកកចិត្តអីក៏ឥឡូវយើងមករកកាហ្វេញ៉ាំមួយកែវបងប្អូនបាទញ៉ាំកាហ្វេមួយកែវសិនហើយចាំយើងបន្តដំណើរឡើងទៅលើទៀតបងប្អូនឡើងទៅឡើងលោកយាយម៉ៅបាទយើងទៅសែនទៅអីព្រោះយើងទិញចេកមកពីក្រោមដែរបងប្អូនមកក្រោមឥឡូវយើងរកកំងកាហ្វេបាទឥឡូវយើងកំងបានហើយញ៉ាំបាទយីជាតិមែនបងប្អូនបាទគឺកាហ្វេលើភ្នំបងប្អូនបាទឥឡូវកំពុងអង្គុយភាសាគ្នាមួយមេមេបន្តិចហើយយើងដល់ឡើងយីម៉ៅបងប្អូនបាទកំពុងដើរឡើងអញ្ចឹងបងប្អូនបាទនេះដើរហងនិយាយផងបាទសប្បាយបងប្អូនហើយចាក់ស្រួលលើភ្នំបូកូបាទចាក់មែនតើហ្មងបាទមានគូឯម្នាក់មកគូទៅចាក់សេបហ្មងបាទដើរផងនិយាយផងនិយាយទៅមិត្តភ័ក្តិបងប្អូនបែកគ្នាយូរដែរតែមិនបានជួបគ្នាពីរដងបងប្អូនឥឡូវនេះកន្លែងថ្មីបងប្អូនខ្ញុំអត់សូវដឹងនរណាដែរកន្លែងនេះតែពួកម៉ាក់ខ្ញុំស្គាល់ហើយក៏នាំមកលេងឥឡូវអង្គុយកាច់ style យើងថតវីដេអូលេងបន្តិចបាទថតវីដេអូលេងបន្តិចសិននៃថតធ្វើ style ហើយវីដេអូលេងហូននិយាយចុះនិយាយឡើងភ្លេចមុខភ្លេចក្រោយបងប្អូនបាទធ្វើ style មួយសិននេះ style លយទេបាទឥឡូវបាយបាយឥឡូវយើងមកកាត់សក់ម្ដងបងប្អូនយើងជួលជាងចូលជាងជួយនិយាយមិនចេញបងប្អូនណាជួយជាងកាត់សក់បងប្អូន។